បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តដែលតែងតែគាំទ្រនៅ Channel OK Smile News របស់យើងខ្ញុំបាទនៅក្នុងថ្ងៃនេះផងដែរខ្ញុំសូមលើកយកព័ត៌មានដែលតាក់ទងជាមួយនឹងតារាបាទសារាយលក្ខណាប្រែរូបសម្រស់កាន់តែស្អាតពេលលេចដំណឹងចិត្តបានមួយទៀតបាទតារាសម្ដែងសារាយលក្ខណាដែលច្រើនឆ្នាំមកហើយជាប់ឈ្មោះជាតារាស្រីសម្បុរស្រអែមឥឡូវបានបដូរសម្បុរមកសស្អាតសាច់មុខក៏ខ្ចីជាងមុនស្របពេលនេះដែរក៏មានដំណឹងថានាងបានកំពុងតែមានកွာមួយទៀតហើយសក្កណាប្រែសម្បុរបន្តិចម្ដងបន្តិចម្ដងពីស្រអែមមកជាសក្រោយពីទៅរស់នៅសហរដ្ឋអាមេរិកជាមួយស្វាមីប៉ុន្មានឆ្នាំនេះមួយផ្នែកទៀតគឺថានាងក៏ជាថៅកែស្រីមជ្ឈមណ្ឌលកែសម្ផស្សធំមួយនៅក្នុងភ្នំពេញផងដែរយ៉ាងណាមិញតារាស្រីបញ្ជាក់ថានាងមិនបានកែសម្ផស្សអ្វីនោះទេអ្វីដែលគួរកត់សម្គាល់គឺថាពេលនេះនាងកំពុងមានកွာទី2ទៀតដែលនាងយល់ថាអាចមកពីឥទ្ធិពលកွာនេះដែលធ្វើឲ្យនាងស្អាតនិយាយពីកွာដែលមាននិងកំពុងតាំងក្នុងផ្ទៃរបស់នាងសក្កណាបានប្រាប់ថាមានវ័យចំនួន2ខែហើយប៉ុន្តែយ៉ាងណាមិនទាន់ដឹងថាស្រីឬក៏ប្រុសនៅឡើយទេនាងបានបន្តទៀតថា2ខែហើយបងតែអត់ទាន់ដឹងស្រីដឹងប្រុសទេគឺពិនិត្យអត់ទាន់ដឹងសម្រាប់ខ្ញុំចង់បានកូនស្រីមួយទៀតតែបើប្រុសក៏បានដែរសារាយលក្ខណាបាននិយាយដូច្នោះជាមួយនឹងការមានកွာកូនទី2នេះសក្កណាប្រាប់ថាពេលនេះបានផ្អាកទទួលការងារសិល្បៈហើយដើម្បីទុកពេលឲ្យកွာវិវត្តបានល្អប៉ុន្តែ2ខែមុនគឺនាងទទួលការងារច្រើនពិសេសគឺការងារថតស្ពតពាណិជ្ជកម្មផ្សេងៗបន្ទាប់ពីបានវិលចូលក្នុងស្រុកយ៉ាងណានៅថ្ងៃទី13ខែកញ្ញានេះនាងនឹងត្រឡប់ទៅសហរដ្ឋអាមេរិកវិញហើយគឺទៅតែម្នាក់ឯងទេស្វាមីដែលជាប់ការងារនៅឡើយនឹងចេញទៅតាមក្រោយទៀតសារាយលក្ខណាបានរៀបអភិបាលកាលពីចុងឆ្នាំ2013ជាមួយលោកកែវមន្ត្រីជាមេធាវីអនេកជនមកពីសហរដ្ឋអាមេរិកមួយឆ្នាំក្រោយមកនាងក៏បានចាកចេញទៅរស់នៅទីទឹកដីលោកដូណាល់ដ្រាំជាមួយស្វាមីនាងបានប្រសូតបុត្រដែលជាកូនដំបូងរបស់នាងកាលពីឆ្នាំ2015ក្រោយប្រសូតនាងនិងស្វាមីបានដាក់ឈ្មោះថាម៉ាតាសាកែវមានន័យថាកាដូទេវតាប្រទានឥឡូវនេះនាងក៏បានតាំងកွာកូនទី2ទៀតប៉ុន្តែទើបតែមានវ័យ2ខែនៅឡើយតាមសភាពប្រែជាស្អាតប្លែកបែបនេះនៅពេលមានកွာតាមចាស់ចាស់ដែលធ្លាប់មានបបិសោតបានឲ្យដឹងថាកွာនេះគឺជាកូនស្រីតែយ៉ាងណាចាំមើលលទ្ធផលទាំងអស់គ្នា
តាមការពិនិត្យតាមរបៀបវិទ្យាសាស្ត្រស្របពេលសក្កណាបញ្ជាក់ថានាងក្រងនឹងទៅពិនិត្យផ្ទៃតាមដានពីកូនក្នុងពេលឆាប់ៗនេះហើយបាទសូមអរគុណចំពោះការតាមដានស្ដាប់នៅព័ត៌មានរបស់តារានៅក្នុងថ្ងៃនេះសូមជួយ like និង subscribe ទៅលើ channel OK Smile Star News ដើម្បីទទួលបានព័ត៌មានតាក់ទងនឹងតារានិងព័ត៌មានផ្សេងៗជាច្រើនទៀតបាទសូមអរគុណ